បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាននៅក្នុង Channel YouTube របស់ខ្ញុំបាទអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការលើកបង្ហាញជូនអំពីរបៀបគេហៅថា extend volume របស់យើងឲ្យទៅជារួមបាទអញ្ចឹង extend បើយើងមកប្រើជាភាសាខ្មែរមានន័យថាយើងពង្រីកបាទអញ្ចឹងយើងពង្រីកយ៉ាងម៉េចឥឡូវឧទាហរណ៍នៃរូបភាពរបស់ខ្ញុំបាទនេះ extend volume Thun literacy ពង្រីកអញ្ចឹងបានន័យថាយើងពង្រួមត្រៃពីរហ្នឹងយើងពង្រីកទៅក្នុងត្រៃ C តែមួយបាទអូខេអញ្ចឹងត្រៃ C របស់ខ្ញុំសំទោសត្រៃ E របស់ខ្ញុំគឺ 20G ហើយត្រៃ F គឺមាន 30G អញ្ចឹងទាំងពីរហ្នឹងវានឹង merge ទៅក្នុងត្រៃ C តែមួយរួមគ្នាណាបាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់បានមានន័យថាយើងម្ដងទៀតមានន័យថាយើងបង្រួមត្រៃទាំងពីរហ្នឹងឲ្យចូលទៅក្នុងត្រៃ C តែមួយរួមគ្នាបាទអូខេអញ្ចឹងដើម្បីកាន់តែច្បាស់បងប្អូនចូលទៅកាន់វីដេអូរួមជាមួយនឹងខ្ញុំតែម្ដងខ្ញុំនឹងធ្វើការលើកបង្ហាញជូនបាទអូខេឥឡូវខ្ញុំធ្វើការបង្ហាញជូនតែម្ដងឥឡូវយើងចូលមកកាន់ Windows ថ្មីតែម្ដងបាទនេះគឺខ្ញុំមានត្រៃ3ត្រៃ C ត្រៃ E ហើយនិងត្រៃ F បាទណាត្រៃ F អូខេអញ្ចឹងសម្រាប់ត្រៃទាំងពីរនេះគឺមិនមានត្រណេបន្ទុកទេណាបាទអូខេអញ្ចឹងខ្ញុំបង្ហាញហ្នឹងគឺត្រណៃគឺអត់មាន store នៅក្នុង data របស់យើងទេណាបាទបើសិនជាមានបងប្អូនធ្វើការ copy ចេញទុកសិនណាបាទអញ្ចឹងខ្ញុំមានត្រៃ C ត្រៃ F ហើយនិងត្រៃ E បាទនេះត្រៃរបស់ខ្ញុំណាបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការលុប partition នឹងចោលមកលុប volume នឹងចោល delete volume យកមកបាទ yes បាទអូខេអញ្ចឹងបន្ទាប់ទៀតលុបត្រៃ E បន្តទៀតបាទ delete volume វិញអញ្ចឹងមកអូខេ unlocatedខ្ញុំលុបម្ដងទៀតបាទ delete partition ហ្នឹងមកអូខេអញ្ចឹងវាមកចូលគ្នាតែមួយឃើញ 50G ណាបាទចំនួន 50G អូខេអញ្ចឹងត្រៃ C របស់ខ្ញុំបាទ extend volume អញ្ចឹងមកអញ្ចឹងមុនធ្វើឲ្យមើលខ្ញុំធ្វើការបង្ហាញបងប្អូននៅលើ Explorer ហ្នឹងណាបាទនេះគឺ 50G ណាអញ្ចឹងខ្ញុំនឹងមើល 50G នេះចូលទៅក្នុងនេះតែម្ដងនឹងទៅក្នុងត្រៃ C រួមគ្នាតែមួយបាទនេះបាទអូខេអញ្ចឹងមុននឹងចូលបង្ហាញខ្ញុំបង្ហាញក្នុង Explorer បន្តិចណាបងប្អូនមើលនៅពេលដែលខ្ញុំលុបចេញអញ្ចឹងនៅក្នុងនេះគឺមានត្រៃ C ណាត្រៃដែលខ្ញុំមើលមិញគឺវាអត់ទាន់មានទេណាអញ្ចឹងបងប្អូនចំណាំរបស់គ្នាណាពេលដែលយើង delete ហើយវាអត់ទាន់ភ្លាមទេអញ្ចឹងមុននឹងដើម្បីបញ្ចូលយើងបងប្អូន right click ទៅលើត្រៃ C មកយកពាក្យថា extend បាទ volume ណាបងប្អូនយកពាក្យថា extend volume មកធ្វើការទាញយកត្រៃដែលទំនេរទៅដាក់មើលជាមួយនឹងត្រៃ C ណាបើយើងនិយាយងាយស្រួលអូខេ next បាទអូខេអត់ធ្វើទេគឺយើងទុកដដែលបាទអញ្ចឹងបានប៉ុណ្្នឹងហើយយើងចុចពាក្យថា next បន្តទៀតណាបាទយើងមិនធ្វើអីទេណាគឺទំហំដែលបានបង្ហាញយើងប្រមាណយើងបានបែងចែកណាអូខេអញ្ចឹងខ្ញុំអត់ធ្វើអីទេគឺខ្ញុំចុចពាក្យថា next បន្តទៀតបាទពាក្យ next ទាំងមកអូខេអញ្ចឹង finish បាទមកជាមួយ load try យើងមួយណាចូលរួមគ្នាអញ្ចឹងបងប្អូនតើមើលនៅក្នុង try C របស់ខ្ញុំ refresh មួយបងឃើញវា load ទេណាគឺ 148G ណាទំហំពេញរបស់វាគឺទំហំ 148G បាទអញ្ចឹងសង្ឃឹមបងប្អូនតន់ទាំងអស់គ្នាសម្រាប់វីដេអូមួយនេះអញ្ចឹងបើសិនជាមានចម្ងល់បងប្អូនធ្វើការ comment នៅខាងក្រោមណាអញ្ចឹងសូមអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំបើសិនជាមានបញ្ហាអីមកឲ្យធ្វើការសាកសួរបានណាអរគុណជំរាបលាបងប្អូនអរគ្នាបើសិនជាមានចម្ងល់ណាសូមកុំភ្លេចជាពិសេសបងប្អូនដែលទន្ទឹង subscribe ជួយ subscribe អ្នកមួយផងណាបាទអរគុណច្រើនជំរាបលា